ទីរត់ទៅកាត់គួរអំបៅដល់ប្រមាណដងក្នុងមួយថ្ងៃដែរម៉ាក់ថ្មីថ្មោងដែលអំបៅកូនដោយទឹកដោះទំនងជានៅឆ្ងល់ច្រើនថាគួរតែឲ្យកូនយើងបៅប្រមាណដងក្នុងមួយថ្ងៃឬក៏ក្នុងម្ដងនឹងត្រូវបៅនៅក្នុងកម្រិតណាទើបឆ្អែតជាដើមជាក់ស្ដែងការបៅដោះកូននឹងអត់មានគោលការណ៍កំណត់ជាក់លាក់អីគឺអាស្រ័យទៅលើកូនរបស់យើងម្នាក់អញ្ចឹងបើសិនជាកូនតំកើបានពី3ថ្ងៃពោះគាត់នៅទៅទេអត់ទាន់ឃ្លានខ្លាំងម៉ានេះដោយថាបៅដោះម៉ាក់ម្ដងប្រហែលជាត្រូវការបរិមាណទឹកដោះ30មីលីលីត្រកូនក្នុងវ័យហ្នឹងអាចថាត្រូវបៅដោះប្រហែល1ម៉ោងទៅ3ម៉ោងម្ដងនៅពេលដែលកូនចូលដល់វ័យអាទិត្យឬក៏ខែត្បូងពោះកូនកាន់តែធំជាងមុនអញ្ចឹងបរិមាណទឹកដោះដែលត្រូវឲ្យកូនបៅនឹងក៏កើនឡើងដែរនៅពេលអូនអាយុចាប់ពី1សប្តាហ៍ឡើងទៅដែលអាចត្រូវការពី60ទៅ90មីលីលីត្រពេលបៅម្ដងនៅពេលកូនយើងឈានចូលវ័យ4ទៅ6សប្តាហ៍កូនអាចឃ្លានរាល់2ទៅ4ម៉ោងម្ដងឬអាចថាក្នុងរយៈពេល24ម៉ោងអូនត្រូវការបៅពី8ទៅ12ដងបើនិយាយពីម៉ោងគេងវិញអាចថាគេងម្ដងពី4ទៅ5ម៉ោងចូលដល់អាយុ6ទៅ12ខែវិញចំនួននៃការបៅទឹកដោះប្រចាំថ្ងៃគឺប្រែប្រួលច្រើនព្រោះថាអូនអាចញ៉ាំអាហារបន្ថែមផ្សេងបានហើយអញ្ចឹងម៉ាក់អាចបៅដោះនៅពេលណាដែលយើងមើលឃើញថាកូនឃ្លានបើម៉ាក់សង្កេតឃើញថាក្នុងវ័យនេះអូនលែងចង់បៅដោះព្រោះបានញ៉ាំអាហារបន្ថែមម៉ាក់គួរត្រឡប់ឲ្យកូនបៅដោះមុនសិនចាំឲ្យញ៉ាំអាហារបន្ថែមតាមក្រោយម៉ាក់ត្រូវដឹងថាទឹកដោះម្ដាយគឺជាប្រភពសារធាតុចិញ្ចឹមសំខាន់បំផុតដែលកូននៅក្នុងវ័យនេះត្រូវការទោះបីជាយើងបានផ្ដល់អាហារបន្ថែមខ្លះៗហើយក៏ដោយនៅពេលដែលកូនចូលដល់វ័យ12ទៅ24ខែវិញចំនួនដងនៃការបៅដោះកូនអាចប្រែប្រួលច្រើនដោយថាក្មេងខ្លះបៅតែមុនចូលគេងឬក៏ពេលព្រឹកព្រោះថាអូនបានញ៉ាំអាហារផ្សេងច្រើនទៀតហើយយ៉ាងណាម៉ាក់ក៏ត្រូវនៅតែសម្គាល់មើលទៅដែរថាគួរបៅដោះកូននៅពេលកូនឃ្លានមិនមែនត្រូវចាំថានៅពេលនេះឬក៏ពេលនោះចាំបៅដោះទេជាទូទៅអត់មានដែនកំណត់ដាច់ណាត់ថាកូនត្រូវបៅដោះប្រមាណដងក្នុងមួយថ្ងៃជាក់លាក់នោះទេពោលគឺម៉ាក់ត្រូវចេះមើលពីសញ្ញាកូនឃ្លានហើយបៅដោះកូនអញ្ចឹងបើសិនជាម៉ាក់នៅមានការសង្ស័យគឺត្រូវសាកសួរគ្រូពេទ្យជំនាញអំពីការបៅដោះកូនឲ្យបានច្បាស់លាស់